Tôi đây. Tôi đây. Ai ý xong băng môi mới nọ. Băng rừng ai? Hơn cho sầm lặng cái là hot. Chắc bà rong dương nắng. ថាកែប្រលឹងអូនសំឡងងាយសាច់ធ្វើមិនដឹងរួញអូនពឹងបងជូនទៅផ្ទះទេអូនឆ្ងាយជួបប្រុសឆោមឆាយគួរសាប់បាយណាសំពឹងមិនដល់ងាយកាត់ចេះកាត់ស្មើជូនដល់ផ្ទះចាំអូនឲ្យលុយអូយកុំព្រួយជូនដល់ចិត្តរៀមមិនកាត់ទេសោយ ដីអូនមានលុយគាត់ទៅទីហ៊ានយោហើយស្មានទុំទេប៉ះលើប្រពន្ធគេប្តីទីហ៊ានលោកអើមិនទៅមិនទៅសំប្រោះបងច្រឡើយទៅសូមលាហើយអូនលោកចង់សក់ទៅណាលេងបានទេលោកប្តីទីហ៊ានអើយយ៉ាប៉ះបងសម័យឡើង ตอนเลือถ้ามีนปดัยแต่เฮียนรถโปรดในบ้านได้ยอมสโลเตบ้องเปิลรอมวงบังหาวชอมยงท่ากายประลึงโอนสำหรับง่ายสายเธอมันดัง รวญอ่อนปึงมองจูนเติบเตียงเตอ่อนชงายจูปรอชอมชายกูซอบบายนะสมปังมาดองงายกัดเกกัดเสมอจูนดอลเตียจำอ่อนอ้อยเลยโอ้ยกุ้ยจูนดอลสมัครจัดเรียมมันกัดเตซอฮอยก็ปังไงได้อ่อนมีนเลย ទៅហៀនលោកអើមិនទៅសំប្រោះឡើយទេបងសូមលាហើយអរព្រលឹងចង់សក់បាត់ប្តីដែលហ៊ានសក់មានកំភ្លើងប៉ុណ្ណឹងក៏ខ្លាចដែរបងលេងនឹងបានឯលោកបាត់មិនធ្វើឲ្យបានទេចេះចេះតែណាទៅបានហើយ slow ណាស់តែ បាញ់ កំភ្លើង ពី 3 គ្រាប់ លេង ប្រលឹងអូនសំឡងងាយសាច់ធ្វើមិនដឹងរួញអូនពឹងបងជូនទៅផ្ទះទេអូនឆ្ងាយជួបប្រុសឆោមឆាយគួរសើបបាយណាសំពឹងមិនដល់ងាយកាត់ចេះកាត់ស្មើជូនដល់ផ្ទះចាំអូនឲ្យលុយអូយកុំព្រួយជូនដល់ស្មាក់ចិត្តរៀមមិនកាត់ទេសោហើយ ប្រពន្ធគេប្តីទីហ៊ានលោកអើយទៅមិនទៅសំប្រោះបងច្រឡើយបងសូមលាហើយអរព្រលឹងចង់សុំជុំតែតែបានគាត់ទៅមានប្តីរត់បាត់លេងសាច់បានអូនអើយទៅភ្លើងហ្នឹងមិនបានទេ ម៉ានេះប៉ុនតែហ៊ានក៏ទៅលឿនដែរតែជាប់ប្រូច